អ៊ុតឧត្តរិមធម៌ពោលអ៊ុតឧត្តរិមធម៌ធម៌ដល់ក្រៃលែងរបស់មនុស្សត្រូវបាត់ប្រមាណយ៉ាងអាហ្នឹងក៏មានយ៉ាងដែរតែពោលអ៊ុតហ្នឹងត្រាបាត់ទុកតក៏មានថលចៃក៏មានបរាជ័យក៏មានត្រាបាត់ទុកតពោលប្រចិត្តប្រឈៀងញោមអើយមួយទៅលោកណាដោយខ្លួនឯងប្រើកាក់ខ្នោមើលលោកញោមអើយលោកណាដែលប្រើកាក់ខ្នោលោកហ្នឹងបានបឋមឈានបានសោតាសវិជាអនាគាបើបសគេស្ដាប់មិនបានដឹងថាម៉េចទេលោកនឹងកាត់បាត់ទុកតបើគេស្ដាប់បាននិយាយប្រហែលលោកហ្នឹងគេស្ដាប់បានប្រកបប៉ុន្តែយើងនិយាយពីចិត្តជាងអានឹងត្រាបាត់ថលចៃនឹងថលចៃនឹងទុកតបច្ច័យទៅជាពីរបើនិយាយបច្ចុប្បន្នជាងនិយាយបញ្ឆិតបញ្ឈៀងហើយគេស្ដាប់មិនបានកាត់បាត់ទុកតនិយាយបច្ចិតជាងបើគេស្ដាប់បានត្រូវបានថលចៃបើនិយាយគេស្ដាប់បានមែនប្រកបនឹងបរាជ័យបដ ாய் នឹងពាក្យនិយាយហ្នឹងអានិយាយនិយាយមានកុហកច្រើនណាឥឡូវសុំតកែម្ដងទៀតណាពាក្យនិយាយកុហកមានច្រើនណាឥឡូវគាត់និយាយទៅអាបាត់ទុកតអាមិញទុកតនិយាយពីចិត្តជាងស្ដាប់មិនបានទុកតនិយាយពីចិត្តជាងគេស្ដាប់បាននិយាយប្រហែលលោកណាបានសោតាតាជាអនាគាមកនិយាយថាជាពើកាក់ខ្នោឬលោកនឹងកាក់ខ្នោឬគេនិយាយថាញោមបាសិកាធ្លាប់ប្រគេនលោកអង្គណាដែលសង្គមសង្គមលោកអង្គនោះហើយបានឈានសមាបត្តិលោកនោះស្អាតស្អំកិលេសខ្សោយអានោះគេស្ដាប់បានអានឹងក៏បាត់ថលចៃបើគេស្ដាប់បានទុកតដែរហើយបើគេស្ដាប់បានថលចៃអានឹងឡើងដល់ថលចៃមួយទៀតនិយាយដែរនិយាយកុហកកុហកសាមញ្ញធម្មតានិយាយកុហកសាមញ្ញធម្មតាអានឹងលើកពាក្យដែលពិសេសសិនធម៌ដែលសម្រាប់ត្រូវបរាជិកនោះមានទោសធំធំសំដៅយកឈានវិមោកសមាធិសមាបត្តិញាណទស្សនៈមគ្គភាវនាកិរិយាបហានៈវិនិវរតាចិត្តចសៈបញ្ញាកិរិយាអភិរតិនេះមិនបាច់ប្រែមិនបាច់និយាយគ្រាន់ដឹងថាធម៌10យ៉ាងនេះជាធម៌ដែលឧត្តរិមនុធម៌ជាធម៌ដែលបរាជិកដែលនិយាយហ្នឹងពាក្យទាំងអស់ហ្នឹងបើនិយាយប្រឆិតប្រឈៀងគេស្ដាប់មិនបានអាបត្តិគាត់បើនិយាយធម៌ទាំងអស់នោះនិយាយដោយបញ្ឆិតបញ្ឈៀងគេស្ដាប់បានថរចៃអានឹងជាថរចៃមួយនិយាយកាយនិយាយកុហកឯកុហកធម្មតាបើចែកទៅជាអាយតនៈឯនោះដោយភ្នែកឃើញថាមិនឃើញមិនឃើញថាឃើញឮថាមិនឮមិនឮថាឮបានប៉ះពាល់ថាមិនបានប៉ះពាល់មិនបានប៉ះពាល់ថាបានប៉ះពាល់ប៉ុន្តែប៉ះពាល់មិនដោយអាយតនៈ3នោះច្រមុះក្លិនអណ្ដាតរសកាយផលតាពៈ3ហ្នឹងបើប៉ះគ្នាហើយហើយថាមុតាំងប៉ះពាល់វិញ្ញាតាំងដឹងថាមិនដឹងមិនដឹងថាដឹងនេះជាប្រភេទនៃអាបត្តិបាចរិយៈនោះកុហកឡើងបាចរិយៈបាន3មុខហើយណាបានទុកតផលចៃបាចរិយៈកុហកសង្ឃាខ្សែ4គេអត់បរាជិកហ្នឹងលោកនោះត្រូវបរាជិកណាឲ្យគេស្អាតស្អំសោះចង់និយាយឲ្យគេធ្លាក់ទឹកធ្លាក់ផងថាលោកនោះបរាជិកខ្លួនឯងគ្មានឃើញគ្មានមូលឃើញលឺរង្គៀសអត់ទេចោលតែគេបរាជិកកុហកបែបនេះកាត់អាបត្តិសង្ឃារិស័យអានឹងកុហកត្រូវសង្ឃារិស័យកុហកអានឹង4មេ4កុហកបរាជិកទៅនិយាយចំអាត្មាបានបឋមឈានអាត្មាទើបនឹងចូលបឋមឈានអាត្មាទើបនឹងចេញបឋមឈានអាត្មានឹងចូលបឋមឈានឈានវិមោកសមាធិសមាបត្តិនឹងឬអាត្មាបានសោតាអាត្មាអស់កិលេសហើយសត្វតែពួកបរាជិកទាំងអស់បាន5ឥឡូវកុហកមាន5ណាឯភិក្ខុមានតាំងពីទោសស្រាលរហូតដល់ទីបំផុតគឺបរាជិកឯនោះឯព្រះអង្គសាមណេរប្រយ័ត្នព្រះអង្គសាមណេរអត់មានចាំទោសអីចាំធំតូចណាឲ្យតែកុហកហាសាធិបាយិនអ្នកកុហកសើចលេងក៏នាស្នាងគេដែរនាស្នាងគេដែរក៏អស់ពូជសាមណេរបដ ாய் ឯភិក្ខុមានច្រើនមាន4សកាត់នោះ5សកាត់ខាងចុងទើបធ្លាយប្រយោគដល់ដាច់បរាជិកឯនោះឯព្រះអង្គសាមណេរប្រយ័ត្នមែនទែនតែនិយាយលេងតិចថានិយាយលេងដូចព្រះអង្គគង់នៅទីកន្លែងណាមួយមានណាមួយគេសួរពីទិសឆ្ងាយមកថាលោកម្ចាស់ឈ្មោះកនៅនឹងណៃអត់លោកម្ចាស់ឈ្មោះកនៅកន្លែងនេះលោកស្រែកប្រាប់គេអត់ឃើញទេលោកអើយអត់ឃើញទេលោកម្ចាស់អត់ឃើញទេញោមដល់គេដើររកចុះឡើងចុះឡើងនេះនៅនឹងអាត្មានិយាយលេងទេលេងទេក៏ដោយហាសាតបាយយិននាសនាង្គៈតាមនេះផុយលេខ1បើផុយហើយត្រូវតែសុំនាសនាង្គៈសុំនាសនាង្គៈសុំមកសុំទទួលសនាគមន៍សាយថ្មីបើទទួលសនាគមន៍បានតែមួយនឹងមួយបើហ៊ានទទួល2 3នាក់ឡើងទៅពុទ្ធខាងសនាង្គច្ឆាមិមកវងអត់ឡើងទាំងអស់គ្នាឲ្យតែនាសនាង្គៈណាមួយស្ថាប័ត5ខាងដើមធ្លាយដល់ដាច់ភេទសាមណេរបើដាច់ភេទសាមណេរហើយហ៊ានទទួលសនាគមន៍ពីរឡើងទៅមិនឡើងជាសាមណេរឡើយបានតែមួយនឹងមួយឥឡូវខ្ញុំណាត់ធ្លាយប្រយោគតិចណាពីប្រយោគតំថាដាច់សិលនេះឥឡូវការសម្លាប់នេះចេញទៅមានប្រភេទ5យ៉ាងនឹងទោសដែលនិយាយពួកតាំងពីទៀបរហូតដល់ខ្ពស់ណាឥឡូវតទៅទៀតចឹងព្រះអង្គលោកតាពនាមចឹងលោកថាឲ្យប្រកាសប្រាប់ឲ្យដឹងផងលោកដាក់ជាសាមណេរទេពេលដើមលោកពិភពមែនណាលោកដាក់ជាសាមណេរទេប៉ុន្តែលោកសុំសួរឲ្យខ្ញុំនិយាយប្រកាសហើយព្រមទាំងមានបញ្ហាសួរថា លោកនៅមួយអង្គលោកយាយនិយាយក្មេងក៏ដោយស្រីក៏ដោយឲ្យតែអស់ក្មេងក៏ដោយចាស់ក៏ដោយឲ្យតែស្រីឥឡូវឲ្យខ្ញុំណាសូមជួយពាក្យប្រកាសពាក្យហ្នឹងឥឡូវសូមអស់លោកជ្រាបណានិយាយណាមួយក៏ដោយកុំចូលកត់លោកសោះនិយាយណាចូលជានឹងខូចក៏ដោយអានេះសូមបដិញ្ញាអញ្ចឹងទៅបើលោកនិយាយណាមិនហ៊ានថានិយាយណាអានឹងមិនទាន់មានក៏ដោយយើងហាមកត់ណាដែលមានភិក្ខុនៅមួយអង្គកុំចូលឲ្យសោះនិយាយ1 2 3 10មកក៏មកចូលដែរឲ្យតែអត់ប្រុសនឹងដាច់ខាតណាសូមចាំពាក្យនឹងប្រកាសនិយាយ2 3 10 20 100ក៏ដោយឲ្យតែសិតតែស្រីអត់មានប្រសក់អត់មានប្រសក់ណាមួយហើយខាងលោកសង្ឃអត់មានលោកសង្ឃពីរទេលោកសង្ឃតែមួយនៅក្នុងទីស្ងាត់កបាំងកាត់អាបត្តិបាចរិយៈកាត់អាបត្តិបាចរិយៈនិយាយមិននិយាយបាបដែរនិយាយអត់ចេះវិន័យនិយាយអន់ដែរឥឡូវយើងធ្វើចេះទាំងអស់គ្នាទៅព្រោះសត្វតែយើងអ្នកច្បាប់ចេះទាំងអស់គ្នាថាបើយាយណាមានកិច្ចការចំពោះលោកណាកុំចូលសោះតែយាយណាចូលយើងទៅត្រូវមើលទាំងអស់គ្នាមកដាច់ខាតថ្ងៃនេះទៅលោកណាក៏ដោយសូម្បីម្ចាស់គាត់មួយក៏ដោយនិយាយដល់ម្ចាស់គាត់និយាយដែរយ៉ាងម៉េចទៅចូលមកនេះយើយាយឯងប្រគិនសងហើយយាយឯងចង់ចូលមានប្រុសទៅសុំទៅបើអត់ទេកុំចូលចុះបើយើងមិនមែនម្ចាស់គាត់ដែរម្ចាស់គាត់គេហាមទៅហើយយើងដែរក៏យើងត្រូវគោរពច្បាប់ឥឡូវបញ្ហាព្រះអង្គសួរបញ្ហានេះល្អមែនទែនទៅក្នុងលោកក្នុងសាសនាព្រោះពាក្យថាភិក្ខុសង្ឃចលងដោយសិកាសិលសិក្ខាមានពីណានឹងបរិសុទ្ធអ្នកស៊ីសាច់មានពីណាចិនបត់ប្រមឹកសុទ្ធមានពីណាពាក្យសច្ចៈដល់សិកានោះគឺក៏បានសិកាតែចលងចុះចលងឡើងផ្លាត់ដែរគេលេះមានស្គាល់ចាស់ក្មេងអីឥឡូវយើងការពារស្រេចមិនទាន់ហេតុអីទេប៉ុន្តែយើងការពារប្រុងអត់ប្រយ័ត្នឲ្យមែនទែនព្រោះចូលក្នុងទីស្ងាត់កំបាំងលោកណាក៏ដោយកុំថាអាត្មាមិនអាត្មាគ្មានកិលេសកុំជឿព្រោះមនុស្សសុទ្ធតែកិលេសទាំងអស់គឺកុំចូលដាច់ខាតទៅឡើយប៉ុន្តែបើសិនណាជាបានចូលទៅហើយលោកនោះទៅចេះផងណាបណ្ដេញគេកុំឲ្យចូលទៅណាចូលលោកថាលើកឡើងបើសិនណាជាលោកមិនដឹងហើយតាទៅចូលទៅលោកអត់មានគ្នាដែរបានស្រីយ៉ាងម៉េចម្ល៉េះដាច់ខាតកុំឲ្យចូលទៅលោកយាយណាធ្លាប់គួសមលោកណាដែរកុំគួសមតែឯងកុំចូលបើចូលយាយណាដែរជួយថាគ្នាបើយាយណាបាទអីលោកសួរហើយលោកសួរកណានិយាយពីហ្នឹងហើយអស់លោកចឹងដែរចាំទាំងអស់បើយាយណាចង់ទៅជួបលោកណាចង់យកស្អីទៅគេទៅសួរលោកតាសិនហៅលោកតាសិនហើយបានគ្នាបានគ្នាសុំចូលបើអត់គ្នាទេកុំចូលណាអមិនលោកយាយធ្វើបានទេទាំងអស់គ្នាបានសាធុឥឡូវរឿងនេះជារឿងរបស់យើងមិនទាន់មានតែយើងត្រៀមលក្ខណៈទុកហើយយើងការពារព្យាបាលការពារវាខ្លាំងក្លាជាងការព្យាបាលអត់ព្យាបាលមិញការពារជាងការព្យាបាលអត់តាន់ហេតុអីក៏យើងប្រុងស្នៀតឲ្យស្រេចដើម្បីលំអកន្លែងយើងបើយាយណាហ៊ានចូលយាយណាដទៃអត់ហ៊ានថាចាំហ្នឹងឲ្យចេះចូលតែចូលហើយរឿងរ៉ាវអត់ស្អាតទេដូចជារឿងកាលសម័យពីដើមនាងវិសាខាទាំងមូលជាអ្នកបម្រើព្រះសង្ឃព្រះភិក្ខុសង្ឃទាំងអស់ហើយលោកឃើញឧទាយីចូលទៅសងំអង្គុយជាមួយស្រីម្នាក់ក្នុងផ្ទះគេឧទាយីទៅថាឲ្យលោកម្ចាស់មិនសមបើអង្គុយក្នុងទីស្ងាត់ទេណាណាមួយអាចសម្គាល់ថាលោកម្ចាស់ស្អាតបានមិនងាយទេលោកម្ចាស់លោកឌឺនាងវិសាខាដែរបើងើយអត់និយាយថាម៉េចនាងវិសាខាមានអីទទួលព្រះព្រះហៅឧទាយីទៅមិនឧទាយីអង្គុយស្ងាត់ទៅពីអ្នកស្រីមែនកណាមែនបងអើពីថ្ងៃនេះទៅកុំណាកូនណាអង្គុយកាត់អាបត្តិបាចរិយាអានឹងល្អលេខ1កាត់អាបត្តិដែរប៉ុន្តែមិនមែនថាខុសទាំងអស់ទេណាមានលោកកែបានដូចចូលទៅលោកក៏អង្គុយយាយក៏អង្គុយឬលោកអង្គុយយាយដេកឬក៏យាយអង្គុយលោកសឹងកាត់អាបត្តិទាំងអស់ចុះបើសិនណាជាចូលទៅដោយបតនហន់លោកភ្លេចខ្លួនដែរតែភ្លេចចូលដល់លោកឈរទៅអាបត្តិទេប៉ុន្តែអត់អាបត្តិទេក៏ដោយក៏ជាហេតុនាំឲ្យគេមិនចេះខ្លាគេមិនទុកចិត្តអាហ្នឹងក៏ហេតុផលនាំមិនស្រួលដែរកាត់អាបត្តិកាត់មិនបានទេដោយសារអរិយាបថឈរចុះបើចូលទៅលោកសឹងនិយាយឈរអត់កាត់ទោសចុះបើចូលទៅលោកអង្គុយនិយាយឈរអត់កាត់ទោសចុះចូលទៅយើងអង្គុយផ្លែតលោកឈរអត់កាត់ទោសឲ្យតែឈរមកខាងអង្គុយមកខាងរួចខ្លួនធំផុតឈរមួយជាទីតាំងសឹងក៏ដោយអត់និយាយដេកក៏ដោយអង្គុយក៏ដោយឲ្យទៅលោកឈររួចខ្លួនប៉ុន្តែជាប់ប៉ុនទាំងអស់ឲ្យតែកម្លាំងភ្នែកឥឡូវបញ្ហាដែលព្រះអង្គបានលើកឡើងហើយនេះជាហេតុមួយនាំឲ្យខ្ញុំនិយាយឡើងដើម្បីពួកយាយទាំងអស់គ្នាយើងជួយគ្នាធ្វើកិច្ចទាំងអស់គ្នាគឺជួយពយល់គ្នាទេមិនតែលើកទោសលោកណាទេប៉ុន្តែតែលោកណាតែចូលគឺកុំទទួលលោកត្រូវចេះទាំងអស់អង្គព្រោះហេតុមិនទាន់មានយើងការពារឲ្យស្រេចយាយណាចូលទៅជួយគ្នាគេរក្សាការពារអញ្ចឹងណាព្រោះដូចខ្ញុំថាអញ្ចឹងភិក្ខុសង្ឃទៅលោកនៅសិកាសិទ្ធិកម្មមានពីណាបរិសុទ្ធតែយូរយូរមិនបរិសុទ្ធទេកុំថាគ្រាន់បើលោកណាក៏មិនគ្រាន់ដែរឲ្យតែបត់ជើងកតឹមចិត្តគ្នាចុះលំអត់ទេអ្នកទីសាច់មានពីណាចំណអត់ប្រមឹកសតមានពីណាពាក្យសច្ចៈចុះអ្នកផឹកសា មានពាក្យត្រឹមត្រូវណាតែផឹកស្រាបល្អិលមាត់រូដែរអីក៏ដោយខ្ញុំនិយាយពិតណាណាខ្ញុំមិនចេះផោទេប៉ុន្តែសវែអានឹងបានថាអ្នកស៊ីសាច់គ្នាមិនណាចំអត់ប្រមឹកសុតគ្នាណាពាក្យសច្ចៈទេឥឡូវខ្ញុំកណាដែលព្រះអង្គបានសួរនេះមានបញ្ហាដែរព្រះអង្គមកលើមិននឹងតិចទេទេណាណាណាឥឡូវព្រះអង្គសួរបន្ថែមទៀតនឹងតិចបន្ថែមទៀតនឹងបញ្ចប់ព្រះអង្គណាអស់លោកក៏សូមជ្រាបឥឡូវនេះនិយាយពីចូលទៅឥឡូវចូលទៅនិយាយពីយ៉ាងមួយស្រីនិងលោកសង្ឃក្នុងទីកបាំងភ្នែកក្នុងទីកបាំងភ្នែកគឺក្នុងជញ្ជាំងក្នុងកត់បើកទ្វារចូលភ្លែតអានឹងបាក់ទីកបាំងភ្នែកកបាំងភ្នែកមានគេចោត3យ៉ាងគេចោតបរាជិកក៏បានក៏បានបានសងថាទេណាគេថាអញ្ចឹងក៏បានព្រោះគេមើលមិនឃើញចោតដោយសង្ឃជាពិសេសក៏បានចោតដោយបាចរិយាក៏បានប៉ុន្តែមិននៅលើចោតទេនៅលើអ្នកបញ្ញាផងគាត់យើងមានសិទ្ធិថាចកបាំងភ្នែកនឹងឯងស្អីគ្នាអត់ដឹងដែរអញ្ចឹងវាចោតសង្ឃជាពិសេសសង្ឃជាពិសេសต้องប៉ះពាល់គ្នាឬញ៉ែគ្នាមិនទៅអានឹងនិយាយដោយចំណៃតឬក៏អត់មានញ៉ែអត់មានប៉ះពាល់ទេប៉ុន្តែអង្គុយស្ងាត់អានឹងកាត់បាចរិយាតែនៅលើអ្នកបញ្ញាផងលោកបញ្ញាបើលោកគេចោទថាលោកឯងបញ្ញាជឹកទេកណាអត់ជឹកទេណាកណាក៏សៀងអែលអានឹងកាត់សងគេដែរទៅបើកណាជឹកមែនបើកណាជឹកមែនទៅហេកណាអត់មានអង្គុយអត់មានប៉ះពាល់ទេកណាក៏អង្គុយកាត់បាចរិយាទៅចុះលោកនិយាយថានិយាយលោកឯងចោទបញ្ញាជឹកកណាអត់អង្គុយកណាឈរអត់កាត់បាត់ទេប៉ុន្តែទោះក៏អត់ដល់យើងប្រងបងណាអត់ក៏ដោយក៏គង់យើងមិនត្រូវធ្វើអានឹងនៅក្នុងទីកបាំងភ្នែកមានរឿងដែលទៅគេចោទមាន3យ៉ាងបាចរិយាក៏បានសង្ឃគេតែក៏បានបរាជិកក៏បានចាំនៅទីកដាលវាលតែពីរនាក់និយាយកដាលវាលតែកដាលវាលគាត់បានតែពីរនាក់ឡើងទៅរួចខ្លួនបើយាយអេកោអេកាយៈលោកមួយពិខុមួយអត់ពិខុមួយយាយមួយកដាលវាលក៏មិនអើដែរបើបញ្ចូលរួចខ្លួនដែរពីរនាក់យាយយាយមួយលោកមួយកដាលវាលគេមានណាច់ចោតពីរយ៉ាងមិនចោតបរាជិកបរាជិកណាកដាលវាលគេមើលឃើញបើគេលោកញ៉ែគេយ៉ាងម៉េចទៅនោះឬក៏ឈរស្ងាត់ចោតដល់បាត់បាចរិយាក៏បានដោយសង្ឃារិស័យក៏បានប៉ុន្តែបើពីរនាក់បើលោកនៅកណ្ដាលវាបើនិយាយតែឯងកុំចូលចិត្តមកវាបានណាសំបីយើងគេមិនចោតក៏ដោយនិយាយដឹងនិយាយគ្នាយ៉ាងម៉េចទេព្រោះជារឿងមួយនាំឲ្យគេរង្គៀសដែរឥឡូវលោកចូលចិត្តគ្នានឹងនិយាយអីទេកំណត់គ្នាយ៉ាងម៉េចកុំដឹងដែរគេមើលមិនឃើញថាយើងជាអាបត្តិបរាជិកសង្ឃអាបត្តិបរាជិកទេប៉ុន្តែជាទីនាំឲ្យគេរង្គៀសដែរបើហេតុនេះកណ្ដាលវាលក៏ដោយបើហេតុដល់ចង់ណាស់ខានប្រមាណទេដល់មកឆាបលោកម្ចាស់កណ្ដាលមុនទេដែរនឹងបើអត់ប្រុសទេបើនិយាយមែនទេកុំចូលមកម្នាក់ឯងកុំអង្គុយអាចចូលអង្គុយកណ្ដាលវាលម្នាក់ម្នាក់កាត់ទោសបើពីរនាក់ឡើងទៅមិនកាត់ទោសទេប៉ុន្តែមានសិទ្ធិគេចោតពីរយ៉ាងបើគេចោតទៅលោកឯងសង្ឃគេទេហេកណ្ដាលអត់មានញ៉ែគេអីទេទេកណ្ដាលគាត់ចូលទេអាកណ្ដាលគាត់អង្គុយអង្គុយកាត់បាត់បាចរិយាដែរប៉ុន្តែអង្គុយអង្គុយដូចគ្នាស្រីក៏អង្គុយលោកក៏អង្គុយក្នុងទីកណ្ដាលវាលកាត់បាត់បាចរិយាអញ្ចឹងបើហេកណ្ដាលស្ងាត់ស្ងាត់ភ្នែកស្ងាត់តិចគេនិយាយទៅគេមិនលឺមែនតែកណាអត់និយាយពីចែកចង់គេដោយទ្វាមអីទេកណាអត់មានអង្គុយទេកណាឈរអត់កាត់បាត់ដែរនឹងតែដីហ្នឹងមានពីរបើក្នុងទីកបាំងភ្នែកគេចោតដោយអាបត្តិ3យ៉ាងបើក្នុងទីកំបាំងតិចគឺគេមើលឃើញតែតិចបើមិនលឺអានេះគេចោតដោយអាបត្តិ2ឥឡូវខ្ញុំណាដល់ស្រ័យដល់ពេលវេលាបាទណាដែលសួរនេះដែលចោតនេះមិនមែនចោតត្រូវទោសដោយអ្នកចោតទេណាអ្នកចោតអត់មានសិទ្ធិឲ្យលោកត្រូវទោសគ្រាន់តែសិទ្ធិគេហ៊ានថាគេហ៊ានថាបរាជិកក៏បានគាត់ក៏បានគេថាទេមិនមែនលោកត្រូវមែនទេណាថ្ងៃលោកអ្នកអ្នកអ្នកទទួលទោសនោះបញ្ញាផងអូញោមស្រីក៏ដែរងងអត់ចេះវិន័យអត់ជ្រះវៃបើគេប្រគេនគេយកត្រឹមត្រូវមានលោកសង្ឃឯងទៅម្នាក់ឯងក៏ទៅដែរនិយាយនេះជ្រះខ្លាំងមកពេលឆ្លាតឆ្លាតដោយងងប្រាចាបញ្ញាអត់ចេះវិន័យទៅទេនោះបាបដែរយីងងគេលេះអានោះបាបតាមគេលេះងងលោកណាអញ្ចឹងអញ្ចឹងមែនទេលោកអាសាធុលោកថាទៅដែរដោយមានលោកគ្រូជាតបដីក្នុងទីនេះឥឡូវនេះបញ្ហាមានច្រើនប៉ុន្តែលោកអាចារ្យបានប្រកាសឡើងមិញមិញនេះថារឿងរ៉ាវមានច្រើនរឿងរ៉ាវបញ្ហាមានច្រើនមែនហើយប៉ុន្តែចង់វិនិច្ឆ័យអំពីរឿងសីមាដើម្បីសម្រេចក្នុងទីនេះឥឡូវនេះឲ្យខ្ញុំកណាបានដឹងថាមណ្ឌិតក្រេមកដែរតែឥឡូវមានមកហើយនៅបើមណ្ឌិតក្រេមកហើយទៅមិនចេញចូលមកចូលខាងក្នុងបើមិនទាន់មកទេក៏យើងលើកបញ្ហាដោះស្រាយបណ្ដាហើយក៏មុនព្រះអង្គព្រះអង្គខាងខាងអាតមយើងបងណាណាព្រះអង្គបាលីព្រះអង្គដើម្បីលើកឡើងនៅបញ្ហាដែលស្មុគស្មាញអំពីរឿងសីមាព្រោះយើងពីលើកមកហើយមិនទាន់ស្រេចឥឡូវនេះគឺថ្ងៃហ្នឹងត្រូវតែសម្រេចហើយបានជួបជុំគ្នាច្រើនអង្គខាងវត្តកំពែងក៏ព្រះអង្គនិមន្តមកដូចជាព្រះអង្គប្រធានវត្តក៏និមន្តមកដែរជួបជុំច្រើនឥឡូវសូមអរលោកជាសប្បុរសហ្នឹងដើម្បីអានផ្នែកវិន័យរបស់អរលោកប្រហែលជាមិនដល់បន្តរួចទៅដល់ទេដោយបញ្ហាច្រើន ហើយតមុនមកបញ្ហាលើកឡើងយ៉ាងម៉េចនឹងនឹងដោះស្រាយដោយសារយើងជួបជុំគ្នាចាំបើបញ្ហាប៉ុណ្ណឹងយើងនិយាយមិនស្រេចជឿយើងឃើញនិយាយច្បាប់មិនកើតអញ្ចឹងណាមិនថាយើងដឹងច្បាប់ដែរហើយគេថាមិនគេយ៉ាត់ថាតាមគេមិនកើតយើងនិច្ឆ័យទៅតាមច្បាប់ដែរមិនមែនយកអញជាប្រធានបើស្គាយអញជាប្រធាននឹងមិនងាយចប់ទេបើយើងស្គាយច្បាប់របស់គ្នាវាឆាប់ចប់ប៉ុន្តែច្បាប់នោះខ្លះនិយាយចេះទេបែរឆ្វេងទៅនោះវិញទៅបើនិយាយចេះបែរនោះទៅវិញបើចំច្បាប់មែនមែនទៅមកស្រួលឥឡូវនេះតង់ព្រះអង្គបាលីព្រះអង្គសូមមុនលើកឡើងនៅបញ្ហានោះដើម្បីនឹងវិភាសាតទៅតជាជាដំបូងនេះខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះគុណកាយទាំង3ដោយសេចក្តីគោរពហើយនឹងដោយសេចក្តីជ្រះថ្លាហើយសូមធ្វើនូវសេចក្តីគោរពកោតក្រែងចំពោះលោកម្ចាស់ជាធេរៈនិងលោកដ៏មានអាយុគ្រប់គ្រប់ព្រះអង្គទាំងអស់នៅក្នុងបរិវេណនៃសាលាសតិប្បដ្ឋាននេះនិងសូមចម្រើនពរចំពោះលោកគ្រូទាំង3រូបនៅក្នុងទីនេះនិងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ទាំងនៅក្នុងសាលារៀនក្នុងសតិប្បដ្ឋាននេះក្តីនិងនៅក្នុងបរិវេណនេះក្តីអញ្ចឹងនៅក្នុងពេលនេះពីព្រោះរឿងសីមាតាមនេះបានថ្ងៃមុនគ្រាន់តែលើកឡើងជាគោលដើម្បីពិភាក្សាពិចារណាទាំងអស់គ្នានៅថ្ងៃនេះដោយអាស្រ័យការដែលបានស្រាវជ្រាវពិភាក្សាជាមួយនឹងអ្នកសប្បុរសទាំងឡាយដទៃទៀតទៅក៏បានលេចសេចក្តីប៉ុន្តែដើម្បីបញ្ជាក់សេចក្តីនឹងឲ្យច្បាស់អាត្មាភាពសូមលើកជាបញ្ហាសួរចំពោះលោកគ្រូសិនសូមអញ្ជើញលោកគ្រូសម្ដែងអំពីលក្ខណៈនៃវិសង្គាមៈសីមានឹងឲ្យបានច្បាស់តាមន័យនៃព្រះពុទ្ធដីកានិងអត្ថកថាហើយចាំលើកពាក្យចំទាស់នៅក្នុងដីកាចារហ្នឹងមកទៀងទាត់គ្នាតើត្រឹមត្រូវនៅក្នុងអត្ថកថានិងដីកាដែរឬទេនឹងសូមអញ្ជើញលោកគ្រូមានប្រសាសន៍អំពីវិសង្គាមៈសីមាសិនបងសូមអញ្ជើញបាទគៀមនេះនិងវិសង្គាមបាទឥឡូវព្រះអង្គលើកឡើងអានេះពាក្យនេះជាពាក្យខាងចុងទៅហើយខ្ញុំណានឹងដោះស្រាយបានក្រុមពាក្យថាវិសង្គាមៈនេះប៉ុន្តែសូមលើកឡើងខាងដើមឲ្យច្បាស់លាស់សិនឲ្យស្គាល់ថាគាមតិមាអ្វីហៅគាមតិមាសិនបើយើងមិនស្គាល់គាមតិមាប្រកបទេវារកវិសង្គាមតិមាមិនឃើញទេព្រោះវិសង្គាមតិមាជាផែនការខាងក្រោយហើយចំណាសូមលើកឡើងដែលយើងធ្លាប់និយាយមកណានិយាយមកថាដីវត្តណាមួយដែលសង្ឃអដែលស្ដេចបរិជាទានឲ្យហៅថាវិសង្គាមតិមាហើយឥឡូវនេះខ្ញុំណាចង់និយាយអំពីពាក្យថាស្ដេចសិនដើម្បីបំបែស្ដេចឲ្យបានរកគាមតិមារកគាមតិមាឃើញបានយករកវិសង្គាមតិមានោះឃើញបើរកគាមតិមាមិនឃើញទេវិសង្គាមតិមាមិនអាចរកឃើញទេឥឡូវខ្ញុំណាចង់លើកឡើងអំពីពាក្យថាស្ដេចណាព្រោះដែលយើងអានទីពឹងថារាជាកតចេទេទេដែលក្នុងអត្ថកថាលើកឡើងថាស្ដេចនោះឥឡូវនិយាយពីរឿងស្ដេចឲ្យស្ដេចសិនស្ដេចសិនតែយើងរកគាមតិមាគាមតិមារកឃើញហើយរកវិសង្គាមតិមាតើនៅប្រហោងតាណាលាក់លៀមចេញមកកន្លែងណាមកឥឡូវពាក្យថាស្ដេចស្ដេចក្នុងវិន័យបិដកភាគ1ទំព័រ152សម្ដែងថារាជានោនាមៈរាជានោនេះជាពាក្យមេតិកាឲ្យចេញទៅបទទេជនីថារាជានោនាមៈចេញទៅបតព្យារាជាហើយប្រទេសរាជាហើយបានមលិកាអមណ្ឌលិកាមណ្ឌលិកាអន្តរខោគិកាអខយសាមហាមត្តាយេវាបណៈឆិច្ចវិជ្ជាអនុសាសន្តិអេតេរាជានោនាមៈដែលហៅថាស្ដេចណាហៅស្ដេចនោះបតព្យារាជាបើស្ដេចធំលើផែនដីទាំងមូលលើប្រទេសជាតិទាំងមូលលើសកលលោកដើម្បីស្គាល់ថាស្ដេចបតព្យារាជានេះគឺស្ដេចចាក់បណ្ដោយមកចំពោះទ្វីបត្រួតតែឯងឯងតែឯងហ្នឹងហៅថាបតព្យារាជាហ្នឹងហៅស្ដេចដែរហើយបន្តមកទៀតប្រទេសរាជាអ្នកជាធំក្នុងប្រទេសមួយមួយក្នុងសកលលោកយើងប្រទេសច្រើនប្រទេសណាមួយដែលអង្គណាត្រួតត្រាកន្លែងនោះអង្គនោះហៅថាប្រទេសរាជានេះក៏ស្ដេចដែរហើយមណ្ឌលិកាមណ្ឌលិកាអ្នកត្រួតត្រានៅមណ្ឌលត្រួតត្រានៅមណ្ឌលមណ្ឌលិកាមណ្ឌល មណ្ឌលិកាអានឹងអ្នកគ្រប់គ្រងនៅមណ្ឌលនឹងបានដល់ចៅហ្វាយខេត្តនឹងស្គាល់ចៅហ្វាយខេត្តឲ្យច្បាស់ហ្នឹងមិនមែនអីទេណាកុំច្រឡំតែច្រឡំទៅនឹងក៏ខូចពលហើយនឹងមណ្ឌលិកាចៅហ្វាយខេត្តហើយបានអន្តរភោគិកាអន្តរភោគៈណាមួយភោគិកាមួយភោជកាអន្តរភោគិកាអ្នកដែលបរិភោគរស់អ្នកដែលបរិភោគក្នុងស្រុកនេះជាលំដាប់បានទៅចៅហ្វាយស្រុកឥឡូវបានទៅណាចៅហ្វាយខេត្តមណ្ឌលិកាហៅថាចៅហ្វាយខេត្តឲ្យពាក្យថាស្រុកនេះគឺអន្តរភោគិកានឹងចៅហ្វាយស្រុកអានស្គាល់វាហើយអានឹងរាប់បញ្ចូលស្រេចតែនេតិហៅថាអន្តរភោគិកាហើយបានតទៀតអគ្គជាសានោះអានឹងអ្នកកាត់ក្តីបានប្រធានតុលាការហ្នឹងអ្នកកាត់ក្តីនៃវិនិច្ឆ័យគឺតុលាការហ្នឹងតុលាការហ្នឹងហៅស្រេចដែរហើយមហាមាតាអ្នកដែលធំធំជាមហាមាតដោយពួកយើងឯកឧត្តមឯងធំធំយ៉ាងណានោះតែហៅស្រេចហើយហើយយាយវាបណៈភិជាងអនុសាសន្តិអ្នកណាមួយដែលត្រួតត្រាក្នុងការកាប់សម្លាប់នោះហៅស្រេចដែរបានអេតេរាជានុនិមៈអ្នកទាំងអស់នោះអិសរជនទាំងអស់នោះហៅថាស្រេចឥឡូវព្រះអង្គចាប់ស្រេចបានណាពាក្យថាចៅហ្វាយខេត្តក្តីចៅហ្វាយស្រុកក្តីរំបញ្ចូលពាក្យថាស្ដេចកុំឲ្យយកពាក្យដាក់ពាក្យក្រោយទៀតកុំឲ្យច្រឡំពាក្យដើមអានេះពាក្យដែលថាស្ដេចមានហើយចៅហ្វាយខេត្តមានហើយចៅហ្វាយស្រុកមានហើយឥឡូវនេះយើងនិយាយអំពីពាក្យសីមាឲ្យឃើញថាគៀមសីមាសិនមករកគៀមសីមាឃើញសូមយើងធ្លាយទៅរកវិសង្ឃគៀមៈកាលណាទៅមកឆាប់នឹងបាក់ខ្សែសិនសូមលើកឡើងវិភាសានេះទៀតប៉ុន្តែបើស្ដាប់បានសម្រេចសេចក្តីបាត់ហើយប៉ុន្តែបើត្រាំបានអានឹងតបានទៀតឥឡូវខ្ញុំលើកទៅតាមពុទ្ធិកាដែលលើកថាគៀមសីមាព្រោះយើងសីមាដែលចង់យើងមិនបាច់និយាយទេនិយាយសីមាមិនចង់ព្រោះដែលរឿងរ៉ាវកាត់ឡើងក្នុងស្រុកខ្មែរវារឿងសីមាដែលចង់នេះបើផ្ទៃឋិតនៅលើសីមាមិនចង់ឯសីមាមិនចង់គេថាបែរជាមែនវិញនោះបែរមែនវិញខ្ញុំនិយាយឃើញថាមែនដែរមែនដែរនិយាយទៀតទៀតថាគៀមសីមាហើយក្នុងវិន័យបិដកភាគ6ហើយទំព័រ362 362បានណានឹងភាគ6នឹងក្នុងភាគ6និយាយពីសីមាមួយម៉ាត់ហ្នឹងដល់បល័យថាបល័យថាម៉េចអសមតាយៈភិក្ខវេសីមាយៈអត្តបិតាយៈបានអត្តបិតាយៈអេអេតាំងគៀមខេតាំងអេតាំងគៀមងវាយ៉ាងគៀមងវានិកមងវាមនិសាយៈមហរតេថាមនាវិខុទាំងឡាយវិខុចូលទៅអាស្រ័យនៅស្រុកក្តីនិគមក្តីហើយនៅក្នុងសីមាដែលសង្ឃមិនបានសន្មត់មិនបានតែងតាំងមិនបានសន្មត់បានតែងតាំងបានយាតតៈគៀមតៈយាតតៈគៀមតៈគៀមសីមានិកមតវានិកមសីមាហើយបានអាយ៉ាងតថៈវិសង្ឃអាយ៉ាងតថៈគៀមសីមាអាយ៉ាងតថៈឯកោបោតថាអាយ៉ាងតថៈឯកបោតថាសមានតាំងបាសមានតាំងបាឯកបោតថាច្រឡំពាក្យហ្នឹងបងណាអានឹងសម្រាប់ចដីមកថាទីណាដែលជាគៀមសីមារបស់ស្រុកនោះក្តីទីណាដែលជានិកមសីមារបស់ស្រុកនោះក្តីទីទាំងអស់នោះទីទាំងអស់នោះឈ្មោះថាមានអបមានសង្វាស្មើគ្នាមានអបសុទ្ធជាមួយគ្នាហើយលើកពាក្យនេះឡើងដើម្បីឃើញថាគៀមសីមាព្រះអង្គទ្រង់សម្ដែងនៅក្នុងអបថខណ្ឌកៈទំព័រដូចខ្ញុំណាបានលើកឡើងហើយនេះហើយគៀមនេះគៀមសីមាមកហើយចុចជាងអានេះពុទ្ធិកាណាហើយកណាលើកថាគៀមសីមានឹងបានដល់ស្អីខ្លះលើកតាមកង្ខាសិន កង្ខាវិតរណីកែអំពីពាក្យថាសីមាមួយម៉ាត់កែអំពីពាក្យថាគៀមសីមាគៀមសីមានឹងកង្ខាភាគ1ទំព័រ15អានឹងកង្ខាពាក្យកង្ខាខ្មែរសភៅខ្មែរភាគ1ទំព័រ15ប្រែថាយាវតាយាវតាគៀមខេយាវតាអេតាំងគៀមអេអេតាំងគៀមអេតាំងគៀមខេតាំងអេតាំងគៀមខេតាំងម្ដងទៀតណាយាវតាអេតាំងគៀមខេតាំងអាយ៉ាងគៀមសីមានាមៈចេញទៅដែរពាក្យថាគៀមសីមានេះណាគៀមសីមាហ្នឹងទីគៀមខេតាំងយើងធ្លាប់គៀមខេគៀមខេហាក់ដូចជាខេតមូលគៀមខេតាំងនេះកំណត់នៃសក់នោះមានទំហំប៉ុណ្ណាហើយថាគៀមសីមាបានសេចក្តីទៅដែរគៀមសីមាក៏បានតាមពុទ្ធិកាអកង្ខាថាគៀមខេហ្នឹងឯងគឺគៀមសីមាអាហ្នឹងនឹងក្នុងកង្ខាឲ្យបាននិយាយសាមញ្ញមកទៀតឥឡូវយើងបានចេញពីហើយពាក្យគៀមសីមានេះហើយគៀមសីមាយ៉ាងក៏បានគៀមខេក៏បានតែគៀមខេនេះមិនមែនដូចខ្មែរយើងកុំច្រឡំបោកខ្មែរយើងសងហ្នឹងណា ប្រជុំនៃស្រុកច្រើនហៅខេត្តប្រជុំនៃឃុំច្រើនហៅស្រុកមិនមែនដូច្នោះទេគាមខេត្តនេះសំដៅទីកំណត់នៃស្រុកមានទំហំប៉ុណ្ណាទីកំណត់ប៉ុណ្ណោះហៅថាគាមសីមាតដែលគាមសីមាមួយគាមខេត្តមួយពីរហ្នឹងមួយដបង4ដូចគ្នាមកចេញចេញមួយទៀតចេញក្នុងសាមន្តបតារិកាសាមន្តបតារិកាភាគ3ភាគ3ហ្នឹងទំព័រ162យ៉ាងហ្នឹងណាឥឡូវមានទៀតទៀតថាយន្តកេប្រទេសេយន្តកេប្រទេសេតាសៈគាមយសៈភូយកាបលិងអ្នកខ្វាន់តេបានបលិងអ្នកខ្វាន់តេអាហ្នឹងចំណែកយកគាមភូជអាបលិងអ្នកខ្វាន់តេទៅបានយោប្រទេសោអបោវាហៅតមហន្តោវាគាមសីមាស្វេវៈសង្ចាំងកាចតេហ្នឹងបានសេចក្តីបញ្ជាក់បានសេចក្តីបញ្ជាក់ថាថាទីមិនបានសេចក្តីបញ្ជាក់បញ្ជាក់នេះដើម្បីរកឲ្យឃើញក្នុងពាក្យថាក្នុងគាមខេត្តណាបានសេចក្តីថាគាមភូជគាមភូចកៈហ្នឹងណាគាមភូចកៈហ្នឹងគឺមេគឺបើខ្មែរគេដឹងថាចបាយស្រុកពាក្យចបាយស្រុកហ្នឹងអត់ពាក្យថាមេស្រុកមេស្រុកគឺមិនមែនបើខ្មែរលើតាមបានទេបើខ្ញុំលើកតែក្មេងពាក្យថាមេស្រុកហ្នឹងគឺមេឃុំគឺមេឃុំឥឡូវហ្នឹងបើចបាយស្រុកបានហៅថាលោកចបាយលោកចបាយស្រុកបើលោកលោកលោកចបាយខេត្តមិនហៅមិនហៅលោកចបាយហៅលោកលោកលោកធំសម័យពីដើមលោកធំគឺចបាយខេត្តពាក្យថាមេស្រុកគឺហៅថាចបាយលោកចបាយគឺលោកចបាយស្រុកអត់ពាក្យថាមេស្រុកគឺមេឃុំហ្នឹងឯងឥឡូវគេមកពូជកាបញ្ចេញមកមេឃុំគេមកពូជកាគេមកពូជបានពន្ធដាសួយអាកក្នុងទីប៉ុណ្ណាយតកេប្រទេសក្នុងទីប៉ុណ្ណាអាក្នុងទីប៉ុណ្ណាទីប៉ុណ្ណោះទោះតូចក្តីធំក្តីដល់កិរិយារាប់ថាគាមសីមាឥឡូវបានណាគាមសីមាមួយម៉ាត់អានឹងមួយដបងគាមខេតអានឹងមួយ4គាមភូចកៈអានឹងវាពីរគូបានតែដូចគ្នាណាអានឹងកុំច្រឡំទៀតតែច្រឡំទៀតហ្នឹងលប់ខាងក្រោយឥឡូវហើយអានឹងចាប់បានណាចាប់បានហើយបើចាប់បានហើយយើងតទៀតយកពាក្យយកពាក្យសាមន្តបសារិកាម្ដងទៀតបើខ្ញុំបញ្ជាក់វិយទៀតតាមដើម្បីមកច្រឡំតែច្រឡំតែវិលពាក្យច្រឡំចាប់បានតែចាប់បានវិវល់មកស្រុកខ្មែរឥឡូវនិយាយម្ដងទៀតណាតែយើងពុទ្ធិកាមិនថាគាមសីមាហើយអត្តកង្ខាថាគាមខេតអាហ្នឹងក៏ជាគាមសីមាដែរហើយក្នុងសាមន្តបញ្ជាក់ទៀតថាគាមសីមាហ្នឹងបើចេញទៅគាមអ្នកខូចកាដែលជាពន្ធដាបានប្រមាណអ្នកដែលជាពន្ធដាបានប៉ុណ្ណោះឈ្មោះថាគាមសីមាស្វេវៈសង្ចាំងកាចតេអាហ្នឹងហ្នឹងបានតែគាមភូជក៏គឺគាមសីមាគាមសីមាក៏គឺគាមខេតបានតែយ៉ាងមិនដល់4 2គូដូចគ្នាណាឥឡូវខ្ញុំនិយាយពាក្យមួយទៀតដែលក្នុងសាមន្តម្ដងទៀតថាញ៉ាំបែឯកស្មងយេវៈឯកស្មងយេវៈគាមកេតេឯកាំងបទេសੰអាយ៉ាងវិសងជាមោហោតោទេបរិឆិនតវារិជាកសយៈទេតេសោពេវិសងជាមហោតេយេវៈអាដូចចំញឹកទេណាឥឡូវសេចក្តីនេះយើងយកសេចក្តីអបកលឥឡូវយើងស្គាល់គាមខេតក៏គឺគាមភូចកាគាមភូចកាក៏គឺគាមសមាឥឡូវក្នុងផ្ទៃពាក្យមិញនេះណាតាស្នៃបានកំណត់ទីកន្លែងណាមួយក្នុងគាមខេតនោះឲ្យចូលជាវិសងគាមសមាចុះហើយឲ្យដល់ណាមួយបាទក្តីថាម៉េចបានក្តីថាស្ដេចឲ្យដីណាមកដុំក្នុងគាមសមានោះក្នុងគាមសមានោះអាហ្នឹងហៅថាវិសងគាមសមាឥឡូវកណាលើកខ្លីប៉ុណ្ណេះហើយដើម្បីនឹងលើកខ្លីប៉ុណ្ណេះជាងសរុបឲ្យខ្លីមកថាព្រះអង្គចាប់ចំណុចមិញទាំងអស់នេះតាំងពីតាមពុទ្ធិកាតាមអត្តថាកង្ខាផងតាមសាមន្តបតារិកាផងបានតែមកថាគាមសីមាជាពុទ្ធិកាគាមខេតគឺកង្ខាបកង្ខាគាមខេតក៏ជាគាមសីមាដដែលហើយក្នុងសាមន្តបតារិកានោះគាមខេតក៏គឺគាមភូជហ្នឹងឯងគាមភូចកៈហ្នឹងឯងហើយនិយាយពីពីពាក្យខាងក្រោយនេះឲ្យដីមកដុំក្នុងឲ្យដីមកដុំក្នុងគាមខេតក្នុងគាមខេតគឺក្នុងគាមខេតនោះក្តីក្នុងគាមសីមានោះក្តីក្នុងគាមភូជនោះក្តីអានោះក្តីយ៉ាងលោកណាអានឹងបានហៅថាវិសងគាមសីមាឲ្យដល់ណាក៏ដោយឲ្យទៅឲ្យអានេះខ្ញុំណាលើកឡើងនេះសូមអង្គលើកឡើងដើម្បីនឹងពិភាក្សាតទៀតនឹងសម្រាប់ក្តីដោយថាអាងកពីដូច្នេះបានជាឥឡូវអត់តាមនេះទៀតព្រះអង្គថាវិសងគាមណាឥឡូវចេញវិសងគាមណាឥឡូវសូមជ្រាបម្ដងទៀតថាគាមខេតក្តីអានោះតាមកង្ខាពុទ្ធិកាថាគាមសីមាហើយក្នុងសាមន្តបតារិកាគាមភូចកាឥឡូវនេះសាមន្តនេះខាងចុងនេះ